មានរឿង live hot មកឆាហៀលអីទេបើគេមកញ៉ាំមកឆានៅនេះហាគេមកម្នាក់មកគូហ្នឹងតែអ្នកអត់គូក៏មកបានដែរឥឡូវនេះហាគេកំពុងតែ trending មកឆា slow bar នៅជ្រោយចង្វាយើងហ្នឹងកន្លែងគាត់នេះគឺមានឈ្មោះថាម៉ូតូអ៊ំកាហ្វេប៉ុន្តែគាត់លក់ដាច់ច្រើនជាងគេគឺមកឆាហ្នឹងឯងអញ្ចឹងថ្ងៃនេះខ្ញុំក៏បានកំងមកឆាមួយកែវកន្លែងគាត់នេះហាធ្វើមកឆាក៏តំណងដែរតិចថាលក់តាម slow bar អញ្ចឹងអត់ឆ្ងាញ់អត់ទេណាទោះបីតម្លៃសមរម្យមែនប៉ុន្តែរសជាតិនៅតែឆ្ងាញ់ថ្ងៃនេះមកផ្លាស់ប្ដូរអារម្មណ៍មកញ៉ាំមកឆានៅជ្រោយចង្វាយើងនឹងឯងសម្រាប់អ្នកដែលអត់ទាន់បានដឹងនិងអត់ទាន់បានសាកជាមួយនឹងកន្លែងគាត់នេះអាចមកសាកបានដើម្បីមកទទួលបាននៅបទពិសោធន៍ជាមួយនឹងមកឆា slow bar ទោះបីជាគាត់លក់តិចតួចមែនប៉ុន្តែគាត់ក៏មាន menu ច្រើនដើម្បីឲ្យយើងជ្រើសរើសដែរជាពិសេសហាអង្គុយនៅមាត់ទន្លេអាចគយគន់ទីក្រុងបានទៀតតែមកកុំភ្លេចយកគូមកផងបើមិនអញ្ចឹងទេអង្គុយមើលមុខគេឯងមានអីមួយយ៉ាងដែរអង្គុយញ៉ាំមកឆាបតាអង្គុយមើលទេសភាពបតាស្រស់ស្រាយហ្មងហើយបើចង់ឲ្យខ្ញុំ review កន្លែងណាទៀតអាច comment ប្រាប់ខ្ញុំខាងក្រោមបានណា